ចឹងណែដាវលាសិនហើយលាបលាយណាអត់ទេឥឡូវអ្នកសាស្ត្រស្គាក់សិនផងមានទឹកនោមផ្អែមហ៎អូកើតតិចតិចដែរទឹកនោមផ្អែមនេះអាចបើកម្លាំងបានទឹកនោមផ្អែមចាហើយបងស្រីអានេះបើកម្លាំងចាកាសអីអានេះគេផ្សាយបីកាសគេនោះហ៎លេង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 ណែវើយមនុស្សហ៎អ្នកណាដូចអ្នកណាដែរតែធំបានធំតលេងហើយហ៎មានចង់និយាយពីអីហ្នឹងខ្ញុំចង់និយាយនេះវាកាន់តែព្រមលេងដៃសោះនេះនិយាយពីអីនិយាយលេងអុកនៅជ្រាំដៃជ្រាំដាក់ពាក្យតរាយតរាយដល់មិននេះអានេះចាំតែរត់ទេឲ្យតែលេងរត់ហើយហ្នឹងហ្នឹងកុំកើតមែនអត់កុំកើតមិនម៉ែខ្ញុំបកើតខ្ញុំមិនស្គាល់ខ្វះពេលស្គាល់មែននិយាយធំមកកុំកើតមែនអត់លៀតហើយបងធ្វើអីហ៎អត់មានមើហ្មងគេប្រាប់មកថាអូនដៃនេះកូនចិញ្ចឹមចិញ្ចឹមមិនចិញ្ចឹមក្រៅឡើយមើមើបងហើយលើនឹងកាលទៅសពងអមីដូចគ្នាបន្តិចផងមួយខ្មៅមួយសោតែពីបងរផៃខ្ញុំលៀបលាអូយូនាយកូនបងមកស្អែកចោលដៃហ៎ហាត់មួយខាត់ទៅកូនអត់បែថៃវាណោះហ៎វាអាម៉េចហ្នឹងហ៎តែពេលនឹងអត់បានហ្មងឯងចាំសួរតែប្រកាសទេប្រកាសស្រាប់បានណាប្រកាសកូនប្រកាសស្រាប់បានហើយអូយនិយាយទៅខ្ញុំវាល្អៀសចិត្តដែរណាយើងកូនកាហើយឥឡូវទៅប្រាប់កាគេទៀតកាគេទៀតប៉ិនភៀវនោះគោគេចេះតាគាត់អានយើងដូចចេះតែម៉ោងមិនមាននរណាអខានមួយទេវាចេះទីម៉ែវាថាគេយល់ញាតក្នុងស្រុកយើងយល់ពេគេយល់យើងចឹងអើយើងចឹងអានោះអូនញ៉ៅលុយមកម៉ែវាឲ្យមិនឃើញទេវាបានមកទេថ្ងៃនោះអូនតើអាធ្វើម៉េចមកគ្នារវល់វល់ហើយបានតែប៉ុណ្ណឹងណាណាទៅហើយជួតតែយើងកូនណាកូនញ៉ៅមកពីជួតហើយតែមានជាណាឆ្ងាយបើតែប៉ុណ្ណឹងគ្នាទៅហើយតែយើងទៅឆ្ងាយហើយនោះមកមកមកកូនបាយកំដោះចាំចាំពេកអារឿងកាកោតនេះណារួមកាវាហើយផុតមួយមួយអូយទៅពុកម៉ែកាកូនមួយមួយឯងឲ្យឃើញទាំងរុកឯងទាំងរុកខ្ញុំអូយទៅដល់ចូលផ្ទះគេប្រាប់គេមកហិញប្រាប់អង្គុយសឹងកន្លះម៉ោងវានឹកឃើញថាឯងវា2 3ដងដល់ហើយវាតដែលតដែលប៉ុន្តែណាត់តែគេចេះតែមកដែរអានេះគេយកយល់យើងដែរឥឡូវនឹងដូចដកបលាពីក្នុងចឹងម៉ែមកហូបបាយកូនម៉ែហ៎ទីអាពេលសែននឹងសែនខុសអីខុសម៉េចមើលធ្វើដូចគ្រូចូលចឹងម៉ែខ្ញុំខ្លាចហ៎ចេះតែនិយាយលេងចឹងអើយតែគិតអីណាស់ខុសត្រូវអីជាដូនជាតាំងសងខាងទទួលស្គាល់អស់ហើយស្គាល់អស់ហើយមានតែរឿងខុសត្រូវអីទៀតឥឡូវម៉ែមើលមើលវាម៉េចនៅជឿហ៎មិនជឿអីគេម៉េចមិនជឿរឿងបកើតមិនបកើតហ្នឹងមែនបកើតបកើតស្អីទៀតតែវាអ្មាច់រឿងហ្នឹងវាអ្មាច់ម៉ែគិតមើលមើលសំបីអាពេផ្ទឹមណាអាពេកាត់សក់អាពេទទួភ្ញៀវដេញតាមចម្រាញ់សួរបកើតមើលបកើតបកើតមើលបកើតហើយបកើតបកើតម៉េចសួរថាខ្ញុំហ្នឹងក៏បកើតម៉ែឯងមែន
ហើយពុកឯងមែនអេពុកអ្នកផ្ដោកំណើតហ៎ម៉ែឯងទៅពុកខ្លួនឯងម៉ែភាពខ្លួនឯងមកនិយាយចឹងណាអពុកម្ដាយពេលនោះខ្សាត់ខ្សោយណាស់កូនដំបងណាដុតខ្ជូងឲ្យវាណាកាប់ដើមកសាំងយកមកដុតខ្ជូងខ្លួនឯងមានបែបគ្មានមកម៉ែបោពោះហ៎ឈឺពោះ2យប់3ថ្ងៃបកើតវាមិនសង្ស័យបកើតបកើតមិនទេខ្ញុំទាំងធ្លុកឈាមទាំងត្រែងទ្រាំបានរឹងដៃរឹងជើងនឹងជួយកម្មបកើតអាមិនមើលភ័ក្រខ្ញុំប្រាប់ច្បាស់តែកពីនមិនគោបកើតទេអើយត្រីតែមួយទៀតអញឆ្ងល់ដែរមិនឆ្ងល់ពីអីមិនឆ្ងល់ពីអីមិនមកឆ្ងល់រឿងបកើតមិនបកើតពីរឿងអត់ប្រយោជន៍សោះរឿងរឿងកូនមិនបកើតហើយយកគេមកចិញ្ចឹមឲ្យមកថាកូនបកើតវាមិនដែរមានណែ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 គឺខ្ញុំហ៎មិនម៉ាយកូនមួយកូនពីរកូនម៉េចខ្ញុំមកខ្វល់ទេខ្ញុំចង់នឹងថាកូននឹងស៊ីនអត់ទេកូនស៊ីនអត់មិនស៊ីនស៊ីនហើយចង់សួរចង់សួរអញ្ចេះឥឡូវម៉ែចង់សួរកូនឯងច្បាស់ទៅពួកម៉ាក់មួយណាអាយុប្រមាណដែលដែលដឹងថាប្រវត្តិកូនខ្ញុំមិនកូនបកើតនេះវានិយាយមួយខ្ញុំហ៎ច្បាស់ហ្មងមកលៀនលើមកលៀនពាក្យរយហ្មងណែកូនប្រសាកូនកូនកុំរៀនតិចសោពេករឿងអីយើងត្រូវស៊ើបសួរអ្នកចិត្តខាងអើច្បាស់សុំសុំនេះយើងកុំលឺពីនេះលឺលឺហើយចេះតែស្ដាប់គេសាបព្រោះអាហ្នឹងហើយនំຕົកដល់ក្នុងគ្រួសារនេះស្ដាប់តែម៉ែស្ដាប់តើស្ដាប់តើស្ដាប់គេនិយាយឲ្យមកសួរខ្ញុំឡើយចំហិញហ្មងសុបិតតែពេលសុំតែណែក៏ម៉ែអត់ធំខ្ញុំនិយាយអស់គេហ្មងខ្ញុំខ្ជិលខ្មាស់ម៉ែអត់មានអត់មានសុំតែណែជាមួយខ្ញុំឯងម៉ែនៅដេកសួរបើខ្ញុំមិនប្រាប់តាមត្រង់ទេអត់នៅជាមួយឯងអូយដល់ប៉ុណ្ណឹងហ្នឹងហ្មងដល់ប៉ុណ្ណឹងឯងអើយដឹងមិនមកទៀតទេតប៉ែប៉ាអើយមើលតែមើលសបុលមើលដូចគ្នាអត់មួយសមួយខ្មៅទេអារឿងសបុលវាមិនសំខាន់រឿងសបុលទេຕົកតាទាមកវងវាខុសគ្នាដែរយេត្រង់ត្រង់ទៅកូនកូនមកមកសបុក5 6ក៏វាមិនដូចគ្នាដែរកូនដូចតែដងមកធ្លាយចឹងវាមានតក់វាមាននៀលម៉ែអាហ្នឹងម៉ែអាហ្នឹងខ្ញុំប៉ុណ្ណឹងឯងចិត្តគិតថាខ្ញុំក៏មិនមែនកោបកាត់មកឯងចិត្តទ្រាំឧទាហរណ៍ថាឥឡូវនៅជាមួយខ្ញុំមានកូនបបោះកូនខ្ញុំកើតមកដូចអាណាប៉ុន្តែកូនទៅប្រវាស់ជាមួយអាណាវាតែរឿងធំជាងនឹងទៅទៀតម៉ែនិយាយទ្រាំមើលនិយាយស៊ីននិយាយពិតប្រកបកូនកើតមែនអត់កូនអញហ៎រមិញប្រកបទៀតហាធម្មតារឿងម៉ែកូនវាមានខ្លះដូចខ្លាំដូចហើយអាម៉េចនៅមិនទុកចិត្តការទុកមិនសុខចិត្តអាកោកតែមួយជាន់មេតមួយនៅកូនមានសមានខ្មៅអើបើមិនកូនមកកាត់មិនថាឲ្យកូនអីនេះអាចចង់ដាច់ចកេះនិយាយអស់ចឹងរំបានមួយហ្នឹងអូយលោកអើយលោកខ្ញុំដាក់ឃើញទេលោកតែមិននិយាយចិត្តឲ្យហាក់បាត់ពីមើងងាយអញពេកមែនណាមើលស្រែមកលើគ្រួសារខ្ញុំនេះខ្ញុំគាត់តែចង់ដឹងឲ្យពិតទេណាអើយលោកចាឥឡូវពិតតែតើឥឡូវនិយាយស្មោះត្រង់មកអូនកើតមែនអញ្ចឹងអត់ពិតទេអញ្ចឹងរឿងហ្នឹងវាអាចខ្ញុំនិយាយប៉ុណ្ណឹងហ่ารឿងហ្នឹងអត់ពិតទេមែនទេឥឡូវសួរថាត្រូវការស្មោះត្រង់ឬក៏ត្រូវការពិតខ្ញុំមិត្តភក្តិខ្ញុំប្រាប់ច្បាស់ថាវាមិនមែនបកើតអញ្ចឹងតែទៅយកមិត្តភក្តិហ្នឹងទៅយកមិត្តភក្តិហ្នឹងឥឡូវមិនថាមិត្តភក្តិមិនមិត្តភក្តិទេសួរតែម្ដុំហ្នឹងម្ដុំផ្ទះមកជួបមកមិនសួរទេបើគេជឿមិត្តភក្តិជាងប្រពន្ធដែលរៀបការមានខណ្ឌស្លាកាសុភ័ក្រនេះត្រឹមត្រូវតើនៅជាមួយចាស់មាត់ភាំងតើបើរឿងប៉ុណ្ណឹងប្រព្រឹត្តប៉ុណ្ណឹងអត់បាយអត់ទឹកអត់ប៉ះពាល់ខ្ញុំទេក៏តើអត់អីទេបើខ្ញុំប្រាប់ថាកោបកើត
ឥឡូវត្រូវម៉ែស្បត់ទៀតទេឲ្យម៉ែស្បត់ទេឲ្យហេស្បត់ទៅអូម៉ែស្បត់ឲ្យតិចទៅម៉ែអូយកំដាស់ថ្នាក់នឹងពេលឲ្យលោកមកមកខ្វងលើបាយនឹងពេលឲ្យលោកហឹមតាឡាកំបាច់អីឈឺក្បាលបន់មុខតាំងឯងអស់បាយទាំងអង្គរស្មេម៉ែម៉ែវិញញ៉ៃប្រាប់អស់ម៉ៃកំបែងខ្ញុំកើតនឹងម៉ៃខ្លះម៉ៃខ្លះម៉ៃប្រាប់អស់សំរត់កំណើតអីម៉ៃប្រាប់អស់ម៉ែបាយអីពងសង្គ្រាមនេះហងបាយអាដេញពោះវាហើយហ่าឡាឡាយសង្គ្រាមលើអាពេលបាយនឹងទៀតអញ្ញាណណាហងបាយឡាយនិយាយដែរពីណាហងបាយសូត្រប្រវត្តិរូបមិនទេព្រោះមិនដែលមានផងឲ្យតែបើគេចង់ស្ដាប់ប្រវត្តិរូបឲ្យអាយសូត្រពួកឯងប្រកាសខ្ញុំពួកឯងប្រាប់ឲ្យពួកឯងអ្នកនាំមកក៏ពួកឯងប្រាប់ខ្លួនឯងខ្ញុំខ្លាំងខ្ញុំការឆ្នាំ93ឆ្នាំអូនតាក់ចូលស្រុកអូនតាក់ចូលស្រុកឆ្នាំនោះណាត្រាប់លឺនៅអូនតាក់ចូលស្រុកប៉ណ្ណការឲ្យបានប្រហែលថ្ងៃសតទំនេរអញភ្លេចទៅអញចុះពេលសកកម្មដែរការចំនួននោះអញវាទៅហ៊ានការឲ្យពុកឯងនឹងធ្វើទៅហ៊ានគេទៅបាត់ផាមកទៅហ៊ានទៀតផងទៅគេកាត់ចិត្តគាត់ទៀតរយប្រាប់ប្រាប់ឈ្មោះឈ្មោះអីម៉ែឈ្មោះឈ្មោះអីប្រាប់អស់ហើយឈ្មោះឈ្មោះជាយ៉ាំនៅរស់តសំងាយឯងឲ្យសបុតកំណើតអីអស់ម៉ែណែកូនម៉ែម៉ែចង់សួរកូនឯងរឿងដែលមុននឹងការនេះកូនឯងមិនសុំយកសបុតកំណើតពីនឹងទៅដើម្បីយកទៅចោះនៅសបុតអាពាពីពីហើយទៅឃុំសង្កាត់ដើម្បីយកសបុតកណ្ដាលហ្នឹងតែដាក់បាត់មួយខែមុនមិនចឹងឲ្យវាតែទៅចឹងតាមគេព្រោះថាមកគេនោះត្រូវបាត់ប្រកាសមុននៅមុខផ្ទះមួយខែមុនហើយចេះឲ្យកូនឯងបានមើលដែរហើយក៏អត់ចេះសោះអូយខ្ញុំនៅតែមិនជឿមិនដឹងសំណេកពេលណាផងមិនដឹងកូននេះបកកើតមកបកកើតផងអូយអាណាគេចាំលោកអើយទាំងផ្សំត្នេកថ្ងៃណាហេបាយសិនមកនេះអើយកូនណាកូនម៉ៃងើក៏ចឹងដែរព្រមប្រាប់ឲ្យច្បាស់ហេអីអាណាប្រាប់ថ្ងៃសុខត្នេកកូនភាសាមិនទេកូនលោកខ្មាស់គេដែរតើហូហែពេកចាំម៉ែឪចណាស់ចណាស់ហ្នឹងហេឲ្យផ្សំត្នេកតាំងពីជំនាន់ណាមកមកនិយាយឲ្យរ៉ាប្រាប់កូនភាសាអស់ចឹងហេហេឡើយជាម៉ែឪឈួតវិញដែរហាបាត់អាចឹងចឹងទៅប្រាប់កូនភាសាដែរនោះទុកម៉ែឪនឹងស្រីអីមិនស្រីញីណាហូបបាយអញ្ចឹងហូបទៅទៅណាអូទៅទៅកម្មវិធីសំឡេងចុងសប្តាហ៍បាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងអ្នកកាន់តែច្រើនកាន់តែសប្បាយតោះលើកអានឈើឡើងឥឡូវនេះពិសាដោយការទទួលខុសត្រូវមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវខ្ញុំញ៉ាំរៀងរាល់ថ្ងៃអូឡាទេភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតស៊ីនរ៉ាមីនមានរសជាតិកូរ៉េរសជាតិពេញនិយមគុណភាពលេខ1ពីប្រទេសកូរ៉េមកទេមកស្បល់មកវិញអានឹងប្រខំដែរយូរទេចាប់ទៅអីម្លឹងម្លឹងទុកឲ្យប្ដីយំម៉ែអូយមកអាយយើងហូបប៉ុណ្ណឹងមកណាទៅនៅម៉ាងស៊ីប៉ុណ្ណឹងតើមិនដែលរួងស៊ីទេមនុស្សរស់ដកដង្ហើមទេដកដង្ហើមបើអត់ស៊ីបានអីដកដង្ហើមចូលអ្នកស្លាប់ស្លាប់ក្នុងស្លាប់ភាសាស៊ីយ៉ាប់ហ៎អត់យ៉ាប់ចេះតែនិយាយទៅរួចពីមាត់ខ្ញុំហ៎ចឹងចឹងនោះនឹងស្រស់ផ្លែកមាត់បន្តិចមួយថ្ងៃមកមានហូបអីកើតទេរហ័តអឺកាកូនមួយមើលអូចាសុខសប្បាយមីងមិនតែកើតសុខសប្បាយអូអាមកកើតហ្នឹងចាសពូអ
អេនងដៃទប់ទល់មួយអើចំណាញ់បានកូនប្រសាមួយអញ្ចឹងជួយអស់ឲ្យមីងខ្លួនតាឡើយខ្លួនចំណាញ់ណាស់ម៉ានចាអញ្ចឹងខ្ញុំចង់មកទូទាត់លុយជាមួយមីងបន្តិចទាំងអស់មកតែមុន300300យក150បានណាហេព្រោះវាលែងគ្នាបាត់ហ្នឹងអត់បានទុកជាសាបងបើអាហ្នឹងឥឡូវគាត់ប្រាក់ទៅណាមកហ្នឹងទាពីខាងប្រុស150ទៅខ្ញុំមកសុកចិត្តជួយចេញ150ចោះមីងខ្ញុំសុំលុយទាំងអាមុនណាក្រោយហ្នឹងមីងសរុបទាំងអស់សរុបទាំងអស់ប្រមាណនៅសរុបអាមុន300ក្រោយ300មីង600ម៉ែវាអើយហើយចុះខ្លះទៅអាបបមុននោះវាព្រាត់ព្រះហាន់ហើយបាត់អស់ហើយហ្នឹងចៅអើយណែគួរតាទាពីអាមុនហ្នឹង150ទៅអ្នកមីងជួយចាញ់150ហ្មងអត់បានទេមីងអើយព្រោះមុនគាត់កូនប្រុសអាញ៉ាំមកញើក៏អាវខ្ញុំគាត់បោកប្រាស់ពីអ្នកប្តីប្រពន្ធសក់អីអីធ្វើឲ្យគាត់ពិបាកប្រឡាក់ប្រមួងប្រឡាក់អីខ្ញុំទៀតខ្ញុំខាតទៅអត់បានទេមីងហើយកូនជើងខ្ញុំច្រើនទៀតអត់បានទេហើយវាហ្មងប្រឡាក់ហ្នឹងវាមូលហេតុអីប្រឡាក់ប្រមួងប្រឡាក់គាត់អាញ៉ាំមកញើពីអ្នកប្តីប្រពន្ធគាត់ប្តីផ្សេងប្រពន្ធផ្សេងម៉ូតសក់ធ្វើហ្មងក៏មិនត្រូវអីក៏មិនត្រូវកូនក៏លោះទៅជុះអាវទៅជុះអីបបាក់ចាក់ទឹកខូចកោកាទឹកអីខ្ញុំបបាក់ដល់ហ្នឹងមីងអើថ្ងៃថ្ងៃកាចុងក្រោយនំអត់មានចំណាញ់អីហ្មងហ្នឹងអាចៅថ្ងៃកាចុងក្រោយហ្នឹងតើកូនអខោអើខ្ញុំស្លៀកទូលភឿក៏មិនអោយស្លៀកផងពាក់អើហ្នឹងទូលភឿអើគេសិតអើខ្វាស្ទេស្បែកជើងស្អីខ្មៅខ្មៅវែងវែងហ៎ហើយខ្ញុំតាហ្នឹងហើយឥឡូវចយខ្លះទៅអីអត់បានទេមីងអើខ្ញុំអត់មានចំណាញ់អីទេពូឥឡូវអញ្ចេះទៅឥឡូវកាហើយហ្នឹងក៏វាទូទាត់លាត់សោយទៅវាអស់លុយដែរហើយក្មួយអើយឥឡូវខ្ញុំឲ្យ300ថ្ងៃហ្នឹងតែទុក300ទៅថ្ងៃក្រោយទៅចាំពេលដល់នេះឲ្យបដោះសិនហ្នឹងហើយបដោះសិនតាំងមួយឆ្នាំជាងហើយមីងឡើងមួយឆ្នាំជាងឥឡូវថាអាមុនចោះតែក្រោយហ្នឹងសិនទៅហ្នឹងហើយហើយទុកគ្នាជាម៉ោយទៅវាកងតកាទៀតទេហ៎កាទៀតម៉េចប្តីខ្ញុំមួយហ្នឹងខ្ញុំលែងកាលែងអីទៀតហើយម៉េចនិយាយអីចឹងអូខេដាច់ដាច់ទៅដាច់ស្អីវាមានលុយឯណាបើអស់ហើយហ្នឹងសងសពសងគ្រប់វាការទៅជួលគឺនិយាយចឹងមែនប៉ុន្តែទៀងវាអត់ឈ្នះតលទេអង្គលក៏ឈ្នះគួលដែរបើឥឡូវវាឃើញស្រាប់ហ្នឹងឃើញស្រាប់ក្មួយមើលសោះតាមេមាត់មួយគត់នៅក្រមផ្ទះហ្នឹងខ្ញុំអត់មានចំណាញ់អីសោះហ្មងអូធ្វើម៉េចឲ្យគួរហើយទៅធ្វើម៉េចយើងរាប់អានគ្នាទៅក្មួយ300បងដូចថាដូចបងលួសទៅទៀងម៉ួយទៀតទៅហើយធ្វើម៉េចឥឡូវបើមានតែប៉ុណ្្នឹងយកប៉ុណ្្នឹងសិនទៅមិញខ្ញុំនិយាយត្រង់ហ្នឹងការកូនមញ្ញាញ់មួយខ្ញុំអត់មានចំណាញ់អីហ្មងខ្ញុំខាតហ្មងហើយពិបាកហ្មងហើយហត់ទៀតហ្មងខ្ញុំនិយាយត្រង់ហត់ហ្មងវាម៉េចហត់វាម៉េចធម្មតាតែវិធីការវាត្រូវតែហត់យ៉ាងណាយអើយខ្ញុំការកូនគេកូនឯងខ្ញុំមិនដាច់ពិបាកអញ្ចឹងការកូនមញ្ញាអាញ៉ាំមញ្ញើខុសឆ្លោះតែគ្នាដូចឆ្កែឆ្មាខ្ញុំហត់ហ្មងគាត់ខ្ញុំតែងខ្ញុំហត់ណែគួយជួយយកឆ្កែខាំទាំងមិនទេក្មួយអារិយបុលដឹងចឹងហើយក្មួយជួយបត់បាំងខ្លះទៅយកលុយគេវាត្រូវពិបាកចឹងហីការគេស្រួលណាការគេផ្សេងផ្សេងស្រួលមែនតើហ្មងហើយអត់មានហត់ចឹងទេគេស្រឡាញ់គ្នាល្អអូនតែងឲ្យគ្នាសឹកចង់ថើបគ្នាទៀតអាវាម្លេះមានជួយឧបសគ្គចឹងគេខ្មែរគេគេត្រូវមានឯខ្វះគេវាតែថើបគ្នាមកគេមកឯងឯងតែគេការគេមិនទៅគិតចឹងទេគេស្រឡាញ់គ្នាតែបានជាប្តីជាប្រពន្ធគេស្រឡាញ់គ្នាឯងកន្លែងតែឯងឆ្លោះតែគ្នាចឹងបានឯក្តីសោះបើណាចង់ឆ្លោះបើមិនជឿសួរកូនមិញឯងផ្ទាល់ឡើងទៅដល់លើបោកអីព្រិចព្រុសខ្ទេចខ្ទីអស់ទៀតបើមិនជឿសួរគេថាខ្ញុំកុហកដល់ឋានៈហ្នឹងកូនហើយយ៉ាងម៉េចឯងពីនអាណាធំបានបើមិនចម្រាញ់ដេញតាំងអាប៉ុងដៃហ្នឹងក៏មិនសួរបកកើតមិនបកកើតអាណាធំបានធំបានមិនធំបានខ្ញុំអ្នកភ្នួងមកស្អើស្ដីអីឲ្យខ្ញុំខ្ញុំការកូនគេមិនដែរប្របាក់អញ្ចឹងផងមិនបាច់និយាយអីទេក្មួយអើយ
គាត់ថាខ្ទឹមហ្នឹងក៏យើងចេះតែស្រែកចេះតែកំហឹមទៅដែរហ្នឹងដូចជាអត់មានស៊ីសង្វាក់គ្នាសោះហើយតាមសមាជីវោទៅលោកឯងលោកដឹងធ្វើម៉េចទេឥឡូវនេះទៅលុយហ្នឹងមួយឯងជំរឿប្រហែលជាខែ2ខែអីទៀតចាំមីងឲ្យ300ទៀតណាអញ្ចឹងណាចាំមកខែ2ខែទៅខ្ញុំមកទូទាត់ហ្នឹងណាចា300អរគុណមីងជម្រាបលាអរគុណច្រើនដែរស្រួលយកឆ្កែខាំឯងលេងចាញ់ឲ្យខ្ញុំនោះសង្ហៃនោះយើងហ្នឹងក៏មិនដ້ອຍដែរយើងហ្នឹងណាប្រអប់មាត់ហ្នឹងណាឲ្យវាមានកម្របខ្លះទៅកុំតែឆុងតែឆាងពេកគេថាមួយភ្លើងហើយមួយសាំងទៀតអញ្ចឹងហើយម៉ែអញ្ចឹងមើលមងឲ្យភ្លើងនឹងដុតដីមែនភ្លើងដុតដីក៏នៅដីក្តៅដែរអញ្ចឹងខ្ញុំមនុស្សហ្នឹងម៉ែវាខ្មាស់គេវាគួរខ្មាស់គេកុំឲ្យមួយជា2 2ជា3 3ជា4ទៀតនេះអុបហេតតែពីក្នុងវិធីការណាអញ្ចឹងបើវាអញ្ចឹងនេះអាប្តីអញ្ចឹងនេះអណាតែចង់រៀនຕົកខ្លះទៅຕົកក្នុងចិត្តហើយខ្ញុំកុំចង់ព្រះខំតៃខំតៃមើលម៉ែគិតមើលអណាធំបានបើអាមុនវិញណាពងតែងខ្លួនគេតែងឲ្យវាអត់មានខ្វល់ទេគេឲ្យបាត់គេឲ្យងាកឲ្យវាអត់ខ្វល់វាគិតតែឆាតមួយស្រីអូនមកកាអូនចាំមកកាហួរចាំមកជួបអត់អញ្ចឹងម៉ៃធំបានម៉ៃទទួលស្គាល់ហើយចាំទី2ម៉ៃទទួលស្គាល់ហ៎ម៉ៃមានដឹងអារម្មណ៍ខ្ញុំមិនអត់ទី2ហ្នឹងហាអាទី2ហ្នឹងគឺគ្រាន់តែពេលតែគេតែងហ្នឹងម៉ៃឆ្លៀតថាភ្នំជឿអត់ថាកូនបកកើតហ្នឹងជឿអត់ជឿដើរសួរគេពេញហ្នឹងហើយសួរតែជឿថាខ្ញុំហ្នឹងកូនម៉ែឯងអត់បើតែជាចឹងទៅវិញហើយខ្ញុំហេតុដែរនិយាយបែបគេខ្ញុំអត់ជឿអូនពេញអើកូនបកកើតមែនឬអីតដែលនេះចិត្តកជាខ្ញុំសួរថាចិត្តម៉ែឯងធំបានអត់ខ្ញុំសួរម៉ែឯងឥឡូវយើងស្ទងស្ទាប្រហែលជាមួយខែកន្លះខែអីទៀតចង់ដឹងមើលអាហ្នឹងម៉ែក៏មិនបខំចិត្តកូនឯងដែរខំទេអត់ទេប៉ុន្តែឥឡូវស្ទងស្ទាបមើលបឋមនៅតដែលទៀតអាហ្នឹងម៉ែអត់ដឹងទេកូនវាគិតតែអា2នាក់ហ្នឹង2នោះអត់បានមិននឹមផងយីចុងវាអត់មានអីអាក្រក់អីអាទី2ហ្នឹងប៉ុកប៉ុន្តែដូចតដាក់ចិត្តយកអារឿងខាងក្រៅហ្នឹងមកផ្ទុំនៅកាជៀកហ្នឹងងុំធ្វើឲ្យខ្ញុំធ្លាប់អត់បានហ្មងជាប់តែវិញចឹងហ្នឹងអត់សូវអត់ធំម៉ែរឿងអត់ប្រយោជន៍អញ្ចឹងសោះតែអានគួរអាគួរតែប៉ុណ្ណេះទេអង្គួរតែវាសួរឯងផ្សំតំណែងពីថ្ងៃណានេះអាយយវៃឥឡូវម៉ែក៏វាមិនតោះថាអីដែរលើកអាលើកមុនអាហ្នឹងម៉ែទទួលខ្លួនថាម៉ែជាអ្នករកឲ្យកូនឯងតែមកលើកនេះណាកូនឯងសួរអាអ្នកនេះអាអ្នករកឲ្យនេះអាខ្ញុំនាំមែននាំឲ្យកូនមានសេរីភាពនាំឲ្យកូនមានប្តីកូននាំពីម៉ែវាខ្មាស់គេដល់ការឲ្យអាណាតដឹងរឿងវាអញ្ចឹងផ្ទៃក្នុងរបស់វាខ្ញុំមានសំតនៃណាជាមួយនឹងដឹងសັບជាវាខ្ញុំនិយាយរឿងសំតនៃទេប៉ាន់សិតមកតនីឯងអើយកូនគេកូនមួយម៉ែមួយគេធ្វើទៅណាមិនសូវចេះមាត់មិនសូវចេះកទេឥឡូវមើលចរិតទៅអើចកក្នុងវាអត់ចេះនិយាយម៉ែវាចេះតែអត់ចេះមាត់ម៉ែនិយាយវាចេះម៉ែពុកអូឥឡូវខៃឡូវាអាប្តីខ្ញុំនឹងវាឈួតតែមួយរឿងហ្នឹងខៃឡូតិចទៀតវាលែងឈួតតិចទៀតវាភ្ញាក់ខ្លួនវាហើយឥឡូវខ្ញុំចាំមើលសិនហ្នឹងខ្ញុំមិនទាន់បន្តទៅខៃឡូខ្មោចចូលតែមួយរឿងហ្នឹងតិចទៀតវាលែងអីអូចរិតមនុស្សទេអាចមកចូលមកចេញតែតាមមើលចរិតចរិតមកធឺហ្នឹងចិលនិយាយម៉ែវាឯងក៏ដាច់អហង្ការចឹងពេកក៏មិនជាអ្នកអប់រំកូនដែរខ្ញុំមិនមែនតែបរិវត្តបរិះវាទេអារឿងកូនបើវាឆ្លាញ់គ្នាវាតាមគ្នាអាចតាមតាទៅខ្ញុំទៅធ្វើម៉េចប៉ុន្តែកុំអើក
ខ្ញុំលឺនឹងតិចឃើញនឹងផ្នែកអញ្ចឹងអញ្ចឹងខ្ញុំអាលីនឹងតិចហ្នឹងឯងបន្តកូនឯងស្រីដូចគ្នាដែរឯងក៏ស្រីអាកូនក៏ស្រីដែរអញ្ចឹងអញ្ចឹងមកប្រាប់ម៉ែឪពុកបាក់ចិត្តដែរនេះគិតចេះផងកូនណាអសូរដល់ម៉ែឪដែរនេះពងឯងអ្នកហើយញ៉ាំអើញ៉ាំប្រាប់ពងឯងអើអញរមែនគេស្អាតអស់មែនតែចិត្តអញដឹងហើយអីគិតមើលអាខោអាវទិញផ្សារមកថ្មីចេះម្ដងទៀតស្រីលហែកខ្លោកក៏មានដែរណាចិត្តអញនឹងចិត្តអញនឹងមនុស្សដែរអើយយើងមុតថាគេល្អនឹងយើងស្ទង់សៀបអ្នកចិត្តខាងសិនដែរទៅអត់ចិត្តទេគាត់ឃើញតែរូបគេមើលចិត្តគេមិនធ្លុះទេចិត្តខាងក៏ខ្ញុំស្ទង់សៀបដែរប៉ុន្តែលោកស្ទង់សៀបលើអាបងប្អូនគេគេដែរថាអាក្រក់អីហើយជឹកក្បាលឡាលោកអើយលោកបើមានកូនច្រើនទៅវាមិនអីទេអាកូនមកគ្រាប់បីមួយខុសពីរខុសបីខុសតើការប្តីម្ដងការ4 10មិនថាការប្តីម្ដងមួយសោះក៏វេទនាមែនលោកញ៉ាំបើតើប្របាក់ប្របាក់អញ្ចឹងហើយអាហ្នឹងវាកសលផលបនយើងធ្វើពីជាតិមុនមកវាមិនស្អាតវាចង់ស្អីម៉ែខ្ញុំមិនដាច់ធ្វើស្អីផងយើងដឹងហើយជាតិមុននឹងយើងធ្វើអីខ្លះមកពីពុកហ្នឹងមកបន្ទោសអញទៀតហើយបន្ទោសណាទេទោសពុកអញក៏មិនត្រូវដែរអញចិត្តមុនអញដឹងអញស្អីដែរផងមកបន្ទោសដឹងមិនជិះម៉ែនឹងពុកជួងការកម្ម